ព្រះរាជាណាចក្រកម្ពុជាបានក្លាយជាជាម្រងនៃការលាងលុយខកសម្រាប់អ ுக ្រកជនជនចិនក្រោមហេតុផលមួយចំនួនក្នុងការអនុវត្តគោលការណ៍របស់រាជរដ្ឋាភិបាលកម្ពុជាដែលតាកទៀញឲ្យបុគ្គលមួយចំនួនចង់លាក់ទ្រព្យសម្បត្តិរបស់ពួកគេយោងតាមការចុះផ្សាយក្នុងសារព័ត៌មាន The Asia Financial នៅថ្ងៃទី7ខែតុលាបានបានស្រង់សម្ដីវិភាកទីអ្នកជំនាញបានឲ្យដឹងថាប្រទេសកម្ពុជាមិនមែនជាប្រទេសក្នុងផ្នែកនៃប្រព័ន្ធសេចក្តីរាជការទូទៅឬហៅថា CRS នោះទេ ប្រព័ន្ធ CRS ជាក្របខ័ណ្ឌសកលដែលបង្កើតឡើងដោយអង្គការសហប្រជាជាតិកសិកម្មនិងអភិវឌ្ឍ OECD ដើម្បីជួយសម្រួលដល់ការផ្លាស់ប្តូរព័ត៌មាន កាណានីហេរញ្ញវត្ថុសម្រាប់ត្រួតសម្បត្តិរបស់ពលរដ្ឋជាមួយរដ្ឋាភិបាលដែលធ្វើឲ្យប្រទេសកម្ពុជាមានភាពចម្រូងចម្រាសពីជនជាតិចិនក្នុងការប្រព្រឹត្តកម្មភាពលាងលុយកខ្វក់។នៅក្នុងសំណុំរឿងលាងលុយកខ្វក់នេះរដ្ឋាភិបាលសហប្រជាជាតិធ្លាប់បានរកឃើញជនជាតិចិនមានសេចក្តីច្បាប់ចំនួន10នាក់ដែលបានធ្វើសកម្មភាពលាងលុយកខ្វក់ចំនួនជាង2200,000ដុល្លារសហរដ្ឋអាមេរិកក្នុងប្រទេសសហប្រជាជាតិ។ SAFT Asia Financial រាយការណ៍ថាតាំងពីឆ្នាំ2017មកប្រព័ន្ធផ្សព្វផ្សាយសង្គមនៅក្នុងប្រទេសចិនបានផ្សព្វផ្សាយអំពីការធ្វើលក្ខណៈ ច្រកដែនប្រទេសកម្ពុជានៅជាយវៀងពីស្តង់ដា CRS នឹងថាប្រទេសកម្ពុជាអនុវត្តគោលការណ៍ទិដ្ឋាការពេលមកដល់ visa on arrival ដោយគ្មានការបដិសេធប្រភពដដែលឲ្យដឹងថាទិដ្ឋាការពេលមកដល់ឬទិដ្ឋាការពាណិជ្ជកម្មចម្រុះនេះជនជាតិចិនអាចដើរចូលទៅក្នុងធនធានគៀនៅស្រុកខ្មែរនិងអាចបើកគណនីរួមទាំងការធនធានគៀក្នុងរយៈពេលត្រឹមតែកន្លះម៉ោងប៉ុណ្ណោះដូច្នេះធ្វើឲ្យជនជាតិចិនងាយស្រួលក្នុងការផ្ទេលុយទៅមកក្នុងគណនីធនធានគៀខ្លួនរួមទាំងតាមគណនី Huayuan ផងដែរ សិក្តីរេការសើបអង្កេតរួមគ្នារវាង OCCRP និង The Straight Times ក៏បានឲ្យដឹងទៀតដែរថាសមត្ថកិច្ចសង្ឃបូរីកំពុងតាមចាប់ជនអូក្រឹតបរទេសចំនួន7នាក់ទៀតដែលមានសេចក្តីខ្មែរអ្នកនំពាក្យរងប្រសុំមហាផ្ទៃលោកទូចសុខៈធ្លាប់មានប្រតិកម្មលឺសិក្តីរេការតាកតងនឹងការលាងលួយកខក្នុងអង្ភើពុករលួយនៅប្រទេសកម្ពុជាថាមានចេតនាមិនល្អដោយបានជុលជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសកម្ពុជាដែលជារដ្ឋអធិបតេយ្យយោងតាម OCCRP ពីក្រមអ ுக ្រិតជនទាំងនេះបានធ្វើប្រតិបត្តិការលាងលុយកខ្វក់ក្រមរូបភាពវិនិយោគលើវិស័យអចលនទ្រព្យបើកហាងមាសពេជ្រនិងបើកទីតាំងឆោបោកអនឡាញភ្នាក់ងារប្រចាំអ ுக ្រិតកម្ម នៃអង្គការសហប្រជាជាតិបានរាយការណ៍ថាប្រទេសកម្ពុជាបានក្លាយជាម្ជាមមុនរុលអូក្រិតកម្មឆោបបោកតាមប្រព័ន្ធអ៊ីនធឺណិតជាមួយនឹងប្រាក់ចំណូលដែលប្រមូលបានពីឧស្សាហកម្មមួយនេះក្នុងទឹកប្រាក់ចំណ loss ពី7,500លានដុល្លារដល់12,500លានដុល្លារឬស្មើនឹង%កណ្ដាលនៃផលិតផលសរុបក្នុងស្រុកឬ GDP នៃប្រទេសកម្ពុជាតទៅងនឹងការលាងលុយកខ្វក់នេះក្រុមហ៊ុនវិភាគ Digital Elliptic ដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេស បានរកឃើញថាបងចដូនមួយរបស់លោកហ៊ុនម៉ាណែតគឺលោកហ៊ុនតូគឺជាម្ចាស់អាជីវកម្មក្រុមហ៊ុនបោកប្រាស់តាមបណ្ដាញអ៊ីនធឺណិតងងឹតដល់ធំមួយឈ្មោះក្រុមហ៊ុន Huy AD Group ដែលជាក្រុមហ៊ុនបត់សម្ពន្ធរបស់ក្រុមឆោបោកបោកប្រាស់អន្តរជាតិឈ្មោះ Huyun Guarantee ប្រភពដដាលបង្ហាញថាក្រុមហ៊ុនបោកប្រាស់មួយនេះបានធ្វើប្រតិបត្តិការឆោបោកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះតាមរយៈទីផ្សារអនឡាញងងឹតដែលអាចរកចំណូលបានយ៉ាងហោចណាស់11,000ដុល្លារសហរដ្ឋអាមេរិកចាប់តាំងពីឆ្នាំ2021មក